ានថតនៅក្នុងផលិតកម្មរស្មីហងមេចាដូច្នេះសូមអញ្ជើញអស់លោករួមសប្បាយដូចតទៅចាជាបន្តទៅទៀតនេះនាងខ្ញុំសូមជូនចម្រៀងមួយបទទៀតដែលមានចំណងជើងថាស្នេហ៍ខ្លាំងជាងស្រា
ายคลังจึงสระจ้าจ้านับเป็นนี่นิ่งขยมสมจูนบอดจำเรียงดำเนียนจำนองจึงทาประอัตตะอัปรสมัยจ้าคือเจียบอดจำเรียงในขนมสายเพียบยนต์เพียเรื่องประอัตตะอัปรสมัยจ้าได้เป็นจังในขนมตุรตุปอลิกใบจ้าให้บอดนี่คือเจียสนาดายนิปนระบาลโลกไฟสมางจ้าI'm not afraid to die.
ូមអរគុណចាចាចានាងខ្ញុំសូមជម្រាបសួរអង្គលោកលោកស្រីចាបងប្អូនទាំងអស់នេះចាចានាងខ្ញុំឃ្លាតពីអារម្មណ៍អស់លោកចារយៈពេល3ខែមកហើយចាចាដល់នាងខ្ញុំទៅសម្ដែងនៅប្រទេសអូស្ត្រាលីចាចាហើយនៅពេលនេះនាងខ្ញុំមានកិត្តិយសណាស់នឹងបានមកជួបអស់លោកលោកស្រីសាជាថ្មីចាចាហើយនៅពេលនេះនាងខ្ញុំសូមជូនចម្រៀងប្រពៃណីមួយបទដែលមានចំណងជើងថាព្រះថោងនាងនាគចាបងប្អូនអស់លោកលោកស្រីដែលបានអញ្ជើញមកទស្សនានៅទីនេះក៏ដូចជាបងប្អូនដែលកំពុងតែទស្សនានៅតាមកញ្ចក់ទូរទស្សន៍ចា៎ចា៎ហើយជា
ជាចង្វាក់រងវង់ចាជូនក្រុមចំណងជើងថាកាត់ផ្ការំចាំងចា ជាបន្តទៅទៀតនេះនាងខ្ញុំសូមជូនចម្រៀងមេបតទៀតជាចង្វាក់សារ៉ាវ៉ាន់ចាដែលមានចំណងជើងថាក្អែកហើរកាត់ស្ទឹងចាដូច្នេះសូមអញ្ជើញឲ្យលោករួមសប្បាយជាមួយនាងខ្ញុំតាមរយៈបទនេះចា Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn
จ้าสมจุมเรียบสู้บอกพระองค์อังเกิดจันทร์ดังมีนวัตถุI'm not afraid to die.
ូមអរគុណអរលោកចាចាអរគុណចាសក់នេះខ្ញុំធ្វើនៅហាងហាងណាបាទចាអូអរលោកស្អាតទេចាសក់នេះបើស្អាតសុំផ្ទះដៃមួយចាសូមអរគុណចាបាទអញ្ចឹងសូមអញ្ជើញរីរាយជាមួយនៅនាងទូចស្រីនិចជាបន្តទៀតបាទសូមអញ្ជើញThank you.
សូមជូនជំរាបវិបត្តិទៀតដែលមានចំណងចិញ្ចាថាចង់កាចិត្តការកុលាបចាBye.
ក៏សូមជូនមួយបទទៀតចាដែលមានចំណងជើងថាសត្វចាបចំពោះខៀវចាជូនជាចង្វាក់រាំវង់ដដែលចាជាតិស្ត្រីចាចាដូច្នេះសូមអញ្ជើញអស់លោកបណ្ដាតអារម្មណ៍ជាមួយនេះខ្ញុំតាមរយៈបទជាតិស្ត្រីចា